ថ្ងៃនេះផងដែរគឺជាថ្ងៃចូលឆ្នាំខ្មែរយើងខ្ញុំសូមយកឱកាសនេះជូនពរដល់ប្រជាពលរដ្ឋយើងទាំងទូទាំងប្រទេសទាំងក្រៅប្រទេសទាំងអស់ឲ្យមានសុខភាពល្អទៅណាមកណាឲ្យមានតិចប្រជុំឆ្នាំថ្មីនាំមកសេរីសុខស代សុភមង្គលដល់ក្រុមគ្រួសារទាំងអស់គ្នាជាពិសេសធ្វើដំណើរឲ្យមានសុវត្ថិភាពបាទហើយឆ្នាំថ្មីនេះសូមឲ្យបងប្អូនទាំងអស់គ្នាមានការប្រុងប្រយ័ត្ននិងការញ៉ាំចុកជាពិសេសកុំញ៉ាំស្រាដែលធ្វើឲ្យយើងស្រវឹងហើយភ្លេចភ្លាំងខ្លួននាំអំពើហិង្សាគ្រោះថ្នាក់ចរាចរណ៍បាតុកម្មដល់អ្នកដទៃអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាថែទាំសុខភាពបានល្អជាពិសេសជាចុងក្រោយជូនពរឲ្យបានអាយុវែងទាំងអស់គ្នាបាទទទួលទានមានបានអរគុណច្រើន